បាទឥឡូវយើងមកមើលបង្គំនីតិអាមីនវិញម្ដងគឺអាមីនគឺមានកាបូនគឺកាបូននិងមានអ៊ីដ្រូសែនបាទដែលចំកណ្ដាលហ្នឹងគឺជាម៉ូលេគុលអាសគឺជាអាតូមអាសូតបាទជាអាតូមអាសូតអញ្ចឹងបើសិនយើងអនយុំន័យយើងថាជាអាតូមអាសូតដែលភ្ជាប់ជាមួយនឹងកាបូននិងអ៊ីដ្រូសែនយើងហៅវាថាអាមីនបាទហើយពាក្យនៅពេលដែលយើងហៅឈ្មោះវាគឺយើងបញ្ចប់ដោយអ៊ីនហើយបើសិនយើងចង់ហៅវាជាខ្នែងយើងហៅវាថាអាមីណូយើងធ្លាប់ឮអាមីណូអាស៊ីតទេបាទយើងហៅវាអាមីណូអាស៊ីតដោយសារយើងហៅអាមីននឹងជាខ្នែងបាទដោយសារនៅក្នុងអាមីណូអាស៊ីតគឺមានអាមីនបាទជាឧទាហរណ៍មួយយើងមានកាបូនមួយជាហៅថាមេទីលបាទហើយយើងមានអាមីនមួយយើងហៅថាមេទីឡាមីនបាទហើយបើសិនជាយើងមានកាបូន2យើងហៅថាអេទីលហើយបញ្ចប់ដោយអាមីនមកយើងអេទីលឡាមីនអេទីឡាមីនគឺជាអាមីនថ្នាក់មួយហើយបើសិនជាយើងមានជួសដោយអ៊ីដ្រូសែននឹងកាបូន2អញ្ចឹងមកកាបូន2នឹងដូចគ្នាយើងហៅថា D មេទីលឡាមីន D មេទីលឡាមីនគឺជាអាមីនថ្នាក់2បាទយើងឃើញធម្មតាអ៊ីដ្រូសែននឹង2ប៉ុន្តែវាជួសមួយដោយកាបូនជាងនៅសល់អ៊ីដ្រូសែនតែមួយអញ្ចឹងជាអាមីនថ្នាក់2ចំពោះអាមីនថ្នាក់3វិញគឺអត់មានអ៊ីដ្រូសែនទេដោយសារអាម៉ូលេគុលទាំង3នេះគឺជាអេទីលទាំងអស់គ្នាអញ្ចឹងយើងហៅថា3បាទ3គឺជាឈ្មោះដែលសម្គាល់ទៅលើម៉ូលេគុល3ដូចគ្នាបាទអញ្ចឹង3 ethyl 3 ethyl ឡាមីននេះគឺជាអាមីនថ្នាក់3ចំពោះលក្ខណៈរបស់អាមីនគឺជាម៉ូលេគុលប៉ូលីបាទហើយNH នេះបាទអាសូតជាមួយនឹងអ៊ីដ្រូសែននេះក្រុមនេះគឺអាចចូលរួមក្នុងការធ្វើសម្ព័ន្ធអ៊ីដ្រូសែនបានបាទប៉ុន្តែសម្ព័ន្ធអ៊ីដ្រូសែនរបស់វាមិនខ្លាំងដោយសម្ព័ន្ធរបស់អ៊ីដ្រូស៊ីលទេបាទអ៊ីដ្រូស៊ីល OH ហ្នឹងបាទហើយនៅក្នុងប្រតិកម្មរបស់វាគឺវាអាចចូលរួមក្នុងប្រតិកម្មអាស៊ីតបាសបាទហើយភាគច្រើនវាដើរតួជាបាសអាសូតដើរតួជាបាសហើយនៅក្នុងប្រតិកម្មជំនួសដែលអាសូតដើរតួជា nucleophile យើងឃើញថាអាសូតកន្លែងនេះគឺមានអេឡិចត្រូគេហៅថាអេឡិចត្រូនសេរីឬក៏អេឡិចត្រូនមិនចង់សម្ព័ន្ធនឹងមួយគូដែលអាចធ្វើជាអាចដើរតួជា nucleophile បានបាទអញ្ចឹងបង្គំនីតិអាមីនសូមបញ្ចប់ត្រឹមនេះ